ប៉ាប៉ាអាយ៉ាម៉េចលីលីអ្ហាអឺចូលចិត្តឈុតមង្គលការទេអត់ទេអោអាម៉េចក៏មិនប្រាប់ប៉ាប៉ាប៉ានឹងចាត់ការកាត់ឈុតថ្មីឲ្យមិនមែនមិនពេញចិត្តទេតែមិនទាន់បានលអោហេតុអីទៅកូនក៏លីលីមិនចង់រៀបការតែលីលីមិនចង់ស្លៀកឈុតរៀបការនោះអត់ទេអត់ទេឈប់សិនលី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 គឺតែលោកថកាយអាវីបោហើយរោគអ្នកនាងសពហើយរោគមិនឃើញទេសូម្បីតែតរោគនៅក្រៅសេះក៏មិនឃើញដែរអ្នកនាងស្ដាប់ឲ្យច្បាស់ណាចាពេលនេះណាលីលីនៅក្នុងបន្ទប់គេងហើយទួលនីតិរបស់នាងត្រូវធ្វើឲ្យលីលីសាកឈុតមង្គលការឲ្យបានបើមិនចឹងទេយើងបញ្ជូននាងឲ្យទៅចិញ្ចឹមទាណាអឺលោកថកាយចង់ញ៉ាំទាខ្វៃមិនក៏មិនប្រាប់តាមស្រួលមិនអីទេចាំខ្ញុំប្រាប់ឲ្យគេធ្វើឲ្យចាយើងទៅបញ្ជូននាងទៅចិញ្ចឹមទាអូយអឺអឺឃើញទេអ្នកនាងគឺល្អខ្លាំងណាស់អ្នកនាងអើយសាកមើលទៅអត់ទេអូយអ្នកអ្នកនាងអ្នកនាងពធពធអ្នកណាអ្នកណាក៏គេចង់ស្លៀកឈុតមង្គលការបែបនេះដែរគឺវាស្អាតវាល្អគ្រប់ប្រការគ្មានអ្នកណាស្អាតលើសទេអ្នកយល់អញ្ចឹងហ៎អានេះមិនបាច់ទៅចិញ្ចឹមទៀតទេលោមើលទៅណាអ្នកនាងណាគឺថាស្អាតខ្លាំងណាអ្នកនាងអូហ៊ុយមើលចុះអេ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 គឺអាងេះអាចចង់ស្លៀកដល់ខ្លួនឯងដល់ហើយអ្នកនាងចង់ធ្វើអីអ្នកចង់ស្លៀកក៏ស្លៀកដែរខ្ញុំអនុញ្ញាតអូយមិនបានទេខ្ញុំមិនមែនជាសង្សារលោកពីទើឯណាអេបើសិនជាខ្ញុំស្លៀកពាក់ហើយណាលោកពីទើមានការផ្លាស់ចិត្តពីអ្នកនាងមកស្រឡាញ់ខ្ញុំវិញនោះក៏អូយមិនអីទេណាអ្នកសាប់ពាក់មកទៅមកខ្ញុំជួយប្រតែងនេះផាត់ពេកអញ្ចឹងហ៎អញ្ចឹងល្អទេអ្នកចុះទៅស្ទីមមុខសិនទៅសំធានាថាចេញមកវិញគឺស្គមអាចស្ទីតបានហើយពិតមែនទេអ្នកនាងពិតមែនហើយមកដល់ចេញសិនអ្នកនាងឧបករណ៍ស្ទីមមុខនៃណាទៅມັນເຄີຍមានផងចៃសួរតកាតកូននេះណែអើហ៎ឯនេះទូនេះអើទូអូយអត់ទេចុះតែណាងាក់ចុះតែចុះតែចុះចុះអូយអត់ទេអ្នកនាងអត់ទេមិនក៏ប្រដាប់ស្ទីមមុខអាក្រក់មើលបែបនេះងាក់ងាក់ដឹងហើយថាខ្ញុំមិនដែលធ្វើឲ្យងាក់ខកបំណងទីសុំធានាថាបើងាក់ចុះតែហើយតែមកផ្លែទីចេញមកវិញណាអ្នកនឹងស្រស់ស្អាតស្លៀកឈុតមង្គលការបានហើយថតរូបទុកមើលនៅពេលចាស់បានណាចុះទៅចុះទៅអូយអ្នកនាងអូយអ្នកនាងអូយអ្នកនាងខ្ញុំខ្លាចណាស់អ្នកនាងអូយអ្នកនាងខ្ញុំខ្លាចជឿខ្ញុំទៅណាសំធានាថាមិនខកបំណងទីលាសិនហើយណាអ្នកឡាងខ្ញុំទៅតាមរកស្លែស្មោះរបស់ខ្ញុំThank you.
ពីអ្នកឯងគិតមើលទៅបន្តិចទៀតណាលីលីនឹងរៀបការជាមួយពីទៅហើយហេណែអភេងអតកនិយាយចឹងអាជីវកម្មនៅកោះហុងកុងនឹងខ្លាយទៅជារបស់លីលីហើយណារយៈពេលដែលរងចាំអ្នកនាងតែងខ្លួនយើងទៅមើលសេះទៅល្អទេលោកតាកាល្អណាស់ទៅតែយើងអាទិត្យនេះប្រកាសជាឈ្នះជាមិនខានទេអូយអាមេកាយលីលីអាលីលីទៅហើយអាហើយទៅណាឬកងនេះនឹងរត់ត្បាតហើយស្គួតទៀតបាទរត់បាត់នាងស្រីលូឡាបាត់ហើយខ្ញុំយល់ថាលោកតកែទៅមើលបន្ទប់នាងសិនទៅល្អជាងទៅតោះលីលីអាលីលីអាសំឡេងទឹកគឺប្រកាសជាកំពុងតែងូតទឹកហើយលីលីអានេះប៉ាណាកូនងូតទឹកមែនទេអាលីលីអាហេស្ងាត់កូនខ្ញុំកាដីទីដឹកហើយលីលីអាប៉ាចូលទៅហើយណាអាចអាកូនខ្ញុំមិននៅក្នុងបន្ទប់ទឹកទេអឺហាលីលីអាកូនទៅធ្វើអីនៅក្នុងទូហៅអត់មានខ្សែចងនៅអាស៊ីទៅចាត់ការអត់អាលីលីកូនប៉ាអាលីលីកូនអូយអាលីលីអាអ្នកទៅហើយទៅដែរទៅតាមរកស្នែស្មោះស្នែស្មោះស្នែស្មោះទៅណាទៅមិនដឹងទេបានអត់ប្រទោសហើយចាំដល់ពេលណាទៀតឆាប់ទៅតាមទៅទៅឆាប់ទៅបន្តយ៉ាប់បែនលីលីនេះអាលីលីអាលីលីណ៎ទៀតគួរយកស្អីទៅណាខ្មៅចូលបែនទេមិនទៅខ្លាំងលេះប៉ាប៉ាលីលីត្រូវទៅហើយលីលីមិនចង់រៀបការប៉ាប៉ាមិនបាច់បារម្ភលីលីទេចាំលីលីត្រឡប់មកវិញអាចមកវិញព្រមជាមួយបារោះក្នុងសិបិនរបស់លីលីស្លាញ់ប៉ាប៉ាអស់ពីបេះដូងលីលីអ
ិចបានជាឯកថាអ្នកនាងទៅកន្លែងផ្សេងណាអភិញពធោអតេបើសិនជាអ្នកនាងនៅហុងកុងតទៅទៀតគឺគេចបំផុតពីលោកតកែនិងពីតើនោះទេអ្នកនាងប្រកាសជាទៅបរទេសអញ្ចឹងយើងឆាប់តាមអ្នកនាងព្រមទៅអ្នកនាងអតេណានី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 ហើយនេះថយចេញនេះថយចេញណានីណានីទៅបាត់ហើយពធលពួកឯងច្បាស់ហើយថាលីលីចេញទៅបរទេសឃើញផ្ទាល់ភ្នែកលោកតកែហើយចូលលីលីទៅណាមិនដឹងទេមិនដឹងទេហើយចុះហេតុអីបានជាមិនធ្វើឲ្យខ្លួនឯងដឹងទៅហើយចុះពួកឯងទៅរកលីលីយ៉ាងម៉េចអ្ហាចាចុះអ្នកទាំងពីរស្ដាប់ណាថ្ងៃនេះពួកលោកត្រូវតែដឹងឲ្យបានថាលីលីទៅណាបើមិនចឹងទីមិនចាំបាច់ត្រឡប់មកឲ្យយើងឃើញមុខទេបាទលោកតកែលោកតកែលោកតកែសម្រេចថាដឹងហើយមែនទេថាលីលីទៅណាបានណានាងទៅប្រទេសថៃប្រទេសថៃលីលីទៅប្រទេសថៃធ្វើអីទៅគេស្គាល់ណានានៅទីនោះលោកតកែភ្លេចហើយមែនទេណានាងមានមិត្តភក្តិជនជាតិថៃនៅទីនោះគឺគេឈ្មោះស្អីនោះណាផាគឺណាផានោះហើយពលលោកទាំងពីរអ្នកណាតួនាទីរបស់ពលលោកគឺទៅតាមលីលីត្រឡប់មកវិញរៀបការជាមួយពីទើចំណាយប៉ុណ្ណាក៏មិនកំណត់ដែរតែរឿងនេះហាមផ្សព្វផ្សាយឲ្យដល់ណាដឹងឲ្យសោះយល់ហើយនៅបាទលោកតកែបាច់ចិត្តណាស់ដែលបានជប់នោះបាទនឹងធ្វើស្អីនឹងយើងចောက်គ្នាហើយគឺខ្ញុំនឹកដល់នប់ណាអត់ទោសឲ្យខ្ញុំទៅណាស់នប់ណានេះនេះលែងខ្ញុំលែងខ្ញុំអត់ទោសឲ្យខ្ញុំទៅណាស់លែងអឺសុំទោសហើយនឹងធ្វើស្អីនឹងម៉េចមកអូយកាត់អីមិនចេះនេះនេះមិនចេះខ្មាស់គេខ្លះទេហ៎នប់ខ្ញុំនឹកដប់ណាស់ណាជាមនុស្សជាមួយគ្នាដូចដើមទៅនៅបានយើងចောက်គ្នាហើយតាអត់ទេខ្ញុំស្រឡាញ់លោកនោះនៅបានស្ដាប់ខ្ញុំណានាងចេញពីជីវិតខ្ញុំទៅខ្ញុំខ្ពើមស្រីដូចជានាងនេះណាណោលោកចាប់តែខ្ញុំមិនចាប់ទេខ្ញុំមិនដោះលែងលោកងាយងាយឡើយទោះជាដោះដូរដល់ជីវិតក៏ខ្ញុំព្រមដែរ
ពេលនេះហើយប៉ាប៉ានៅបានដឹងថាប៉ាប៉ាមិនអាចបង្ខំលីលីបានទេប៉ាតាមចិត្តកូនពេកហើយដល់លីលីបានជាកូនហ៊ានធ្វើដាក់ប៉ាបែបនេះមិនចាំបាច់មកឈោចឲ្យយំនេះហើយបើយើងមានកូនច្រើនអ្នកទៀតយើងមិនតាមនេះត្រឡប់មកវិញទេទៅណាក៏ទៅមិនចាំបាច់ប្រាប់យើងនេះអេគឺខ្ញុំជម្រាបលោកថកែហើយតើថាអ្នកនាងណាគាត់ទៅតាមរកស្នេហ៍ស្មោះអើយអ្នកនាងប្រហែលជាមានបរិសក្នុងក្តីសបិនហើយលោកថកែប្តេះផ្ដាសណាស់អាងេតឡើងនេះជីវិតពិតមិនមែនរឿងនៅក្នុងការសម្ដែងដែលឯងមើលអត់ប្រយោជន៍នោះទេតែណផាធ្វើយ៉ាងណាទៅគាត់ទៅតែមករត់ណផាជាមុនខ្ញុំមិនសូវស្គាល់ទីនេះផងមករកអ្នកណាគេហ្នឹងគឺខ្ញុំមករត់ណផាគេនៅផ្ទះនេះមែនទេខ្ញុំចាំបាយអ្នកនេះណផាគេផ្លាស់ចេញយូរហើយនាងមិនដឹងទេហ៎ផ្លាស់ចេញហើយចាផ្លាស់ហើយចុះខ្ញុំធ្វើយ៉ាងណាសូមជើញតាមសบายអរគុណច្រើនណាស់នេះចាអូយអរគុណបាទណាប់ផាមិនណាស់ឬក៏យើងត្រឡប់ទៅប៉ាប៉ាវិញហើយរៀបការជាមួយពីតាដូចដែលប៉ាប៉ាត្រូវការអមតើទេរបស់ភ្នាក់ច្រើនណាស់ហើយអរគុណណាស់សម្លាញ់ហើយអនុនេះឯងច្បាស់ថាឯងទិញរបស់មកផ្ញើយើងអើត្រូវហើយយ៉ាងម៉េចមិនចុះចិត្តដែរឯងគិតថាយើងចូលចិត្តរបស់ផ្ញើរបស់ឯងហ្នឹងស្អីគេហេអីស្អីគេចឹងនេះហេហេនេះនេះចឹងមិនបញ្ញាបោះថ្នាក់យកកាបូបអភ័យឬក៏តែងមកទីណាឬក៏ជារបស់ប៉ាប៉ា
ណាគេងអញកុំប្រាប់គេថាយើងនៅទីនេះណាប៉ាឲ្យយើងទៅផ្ទះតែមិនចង់ទៅនេះឯងនៅបានណាទីនេះគ្មានណាបំរើទេវើយហើយណាយ៉ាងហើយណាក៏យើងទៅសំពះម៉ាក់សិនពេលនេះមិននឹងចាំខូចចិត្តបណ្ណាហើយទេដែលដឹងថាប៉ាផ្លាស់ប្ដូរបែបនេះសំតោណាតែបណ្ដំនេះតាមានហាងលក់ខោអាវមនុស្សស្រីទីអូមានបាទអរគុណចាហាងដែលល្បីបំផុតនៅក្រុងភេបាទបាទបាទណែនាងអភេងអតេនអឆាប់ទៅទៅលឿនណាស់បាទបាទបាទលឿនណាស់អបអូនដេញតាមឡានខាងមុខនោះសិនទៅបាទណែនាងណែនាងទៅមិនស្មានថាជួបអ្នកនាងលឿនបែបនេះសោះលោកតកែប្រកាសជាសบายចិត្តហើយដែលយើងបានអ្នកនាងត្រឡប់ទៅវិញថ្ងៃនេះតាមមកធ្វើអីទៅឲ្យឆ្មតិចទៅណាលឿនទេហើយឆ្មនៅទីនេះហើយហើយណែនាងទៅហើយចុះទៅហើយឆ្កួតមែនតាមកធ្វើអីណែនាងណែនាងគុណជួយផងជួយផងណែនាងណែនាងជួយផងណែនាងណែនាងជួយខ្ញុំផងជួយផងជួយខ្ញុំផងអីចំតោះចុះចុះ
ណែនាងអូយស្លាប់ហើយទឹកទីអហើយរបស់ខ្ញុំអូយណែនាងអូយអភិញចូលអើយអូយរបស់ខ្ញុំទឹកទីអហើយអូយថ្ងៃនេះបាក់លុបបាក់ដូរទេទឹកទីអហើយណែនាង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 តើអ្នកបាត់ហើយណអត់ទេមកខាងនេះនេះមានរឿងអីកើតឡើងមកក៏រត់គេចពីពួកគេជួយខ្ញុំផងគេចង់ចាប់រំលោភខ្ញុំចាប់រំលោភរំលោភបំពានណាគឺអញ្ចឹងហើយអញ្ចឹងនាងមិនបាច់បារម្ភទេចាំខ្ញុំជួយនាងខ្ញុំស្អប់មនុស្សប្រុសដែលមិនមែនជាសភាពបរិសណាណែនាងទៅវិញជាមួយពួកយើងទៅទេខ្ញុំមិនទៅវិញទេលោកជួយខ្ញុំផងខ្ញុំមិនចង់ទៅទេកុំឲ្យគេនាំខ្ញុំទៅលោកកុំចេះថយចេញទៅលេងនាងម្នាក់នេះទៅបើមិនចឹងទេយើងប្តឹងប៉ូលីសណាមិនបានទេយើងត្រូវនាំអ្នកនាងទៅជាមួយនាងនិយាយស្រួលមិនចេះស្ដាប់ទេអ្ហាមើលទៅត្រូវប្រាហឹងសាហើយថយទៅហេនាំអ្នកនាងត្រឡប់ទៅវិញទៅអ្នកនាងទៅជាមួយខ្ញុំអត់ទេអត់ទេលេងអភិញតែនាងលេងខ្ញុំទៅវិញតាមសម្រួលទៅខ្ញុំសុំបងលោកតកែឲ្យយើងមកតាមអ្នកនាងត្រឡប់ទៅវិញទេខ្ញុំមិនទៅទេលេងទេណែណែនាងស្ងប់អារម្មណ៍សិនទៅលេងទេអភិញប្រាប់ថាលេងលេងតែអភិញអ្នកនាងរត់រួចហើយអូយ
ប្រហែលអើយអើយចាប់ទៅទៅបងខ្ញុំសុំទោសខ្ញុំគិតថានេះមានសុវត្ថិភាពហើយនេះវិញខ្ញុំឈ្មោះលីលីនេះឈ្មោះបរទេសផងតែមុខមាត់មិនដូចទេខ្ញុំជាជនជាតិចិនប្រកបណាស់នៅក្នុងស្រុកនេះមានចិនច្រើនណាស់ហើយនេះរស់ស៊ីអីដែរខ្ញុំមិនមានអាជីពទេហ៎នៅម្នាក់ឯងហ៎ខ្ញុំហេចាស់នៅម្នាក់ឯងឃើញទេច្បាស់ហើយធ្វើការដូចជាថាមែនប្រហែលចេញពីបងស្រីហើយណែនេះខ្ញុំប្រាប់នាងឲ្យដឹងថានៅម្នាក់ឯងវាគ្រោះថ្នាក់ណាស់ប្រយ័ត្នពួកវាបញ្ជូនគ្នាមកតាមចាប់នាងទៀតទៅនេះនាងធ្វើការដូចជាថាមែនអឺគឺខ្ញុំសុំទោសដូចគេថាដូចគេថាបានន័យថាម៉េចគឺដូចគេថានឹងណាគឺដូចគេថាមែនដឹងដូចគេថាក៏ដូចគេថានេះព្រមទទួលហើយហ៎បើអញ្ចឹងគួរឲ្យស្រឡាញ់ម្យ៉ាងដែរអញ្ចឹងឥឡូវនាងឲ្យខ្ញុំធ្វើយ៉ាងម៉េចទៀតឲ្យប្រឹងប៉ូលីសទីប៉ូលីសអត់ទេខ្ញុំមិនចូលចិត្តប៉ូលីសទេអោះហើយចុះឲ្យធ្វើយ៉ាងម៉េចទៅខ្ញុំមិនតាន់ដឹងទេថាធ្វើយ៉ាងណាអត់ឈប់សិនលោកចូលលោកធ្វើអាជីពអីគេគ្មានការងារធ្វើទេចាំមុននឹងធ្វើអីគេគឺជាប៉ូលីសអូហើយប៉ូលីសហ៎អញ្ចឹងតាបានជលុកបាយពីអ្នកនោះឡើងដួលណែនេះខ្ញុំប្រាប់នាងថាពីអ្នកនោះគេពូកែណាស់ខ្ញុំគិតថាយល់ល្អប្រឹងប៉ូលីសទៅល្អជាង
អត់ទេខ្ញុំមិនចង់ជួបប៉ូលីសទេមនុស្សធ្វើការបែបនឹងមិនចង់ជួបប៉ូលីសទេបើអញ្ចឹងតាមចិត្តនាងចុះខ្ញុំទៅហើយអូឈប់ឈប់ឈប់សិនអូយខ្ញុំឃ្លានបាយណាស់លោកនាំខ្ញុំទៅរកអីញ៉ាំបន្តិចបានទេអឺនាងទៅចុះខ្ញុំមិនទៅទេសំណាងល្អណាស់អូឈប់សិនខ្ញុំមានលក្ខខណ្ឌដ៏ល្អសម្រាប់អ្នកអត់ការងារដូចលោកលក្ខខណ្ឌស្អីទៅបាទខ្ញុំជួលលោកធ្វើជាអង្គរៈតើលោកគិតយ៉ាងណានាងនឹងឲ្យជួលខ្ញុំមិនហើយចាំមិនដែរខ្ញុំជួលលោករឿងលុយគឺគ្មានបញ្ហាទេណែនេះខ្ញុំមិនធ្វើការប្រភេទនឹងទេហើយម្យ៉ាងទៀតណាខ្ញុំទៅលាឈប់ចង់សម្រាកណែលោកខ្ញុំសុំកម្រងផ្កាវិញបាត់ថលោកឈប់សិនលោកណប់លោកណប់លោកណប់ឈប់សិនលោកណប់ណែលោកណប់ឈប់សិនប្រាក់ខែប៉ូលីសប៉ុន្មានមិនច្រើនទេបានអញ្ចឹងខ្ញុំជួលលោកមួយខែ30000 30000ណាលោកមកធ្វើការជាមួយខ្ញុំទៅមើលតើលោកមិនមានលុយហើយអត់ការងារធ្វើណែ30000ណាចាំងហាច់ណាលោកនៅបានមានលុយទិញក៏អាចថ្មីហើយនេះខ្ញុំមើលទៅក្រោះដល់ម្លឹងផងហើយខ្ញុំមកមិនខុសទេលោកតែងខ្លួនបែបនេះណាសម្រាប់ខ្ញុំទុកថាអ្នកក្រណែដល់30000តិចពេកណាខ្ញុំថែមឲ្យទៀតក៏បានបាច់ទេអរគុណណាខ្ញុំទៅហើយហើយឈប់សិនលោកលោកណប់លោកណប់ហើយគេយ៉ាងនេះគេអីខុសទេមិនក៏គេមិនទទួលយកលក្ខខណ្ឌរបស់ជើងនិយាយថាម៉េចឯងជួបលីលីហើយតែចាប់មកវិញមិនបានហ៎មានគេជួយហ៎ឯមនុស្សដូចយើងនឹងមិនចូលចិត្តពាក្យដោះសារទេវិញពួកឯងត្រូវចាប់លីលីមកវិញរៀបការជាមួយពីទ័រឲ្យបានឆាប់បំផុតលោកថកៃអ្ហាលោកពីទ័រមកហើយចាហើយចូលនាងប្រាប់គេដែរទីថាខ្ញុំនៅផ្ទះប្រាប់ហើយចាប្រាប់ថានៅផ្ទះអូយអាងៃឡាងគឺអាពីទ័រនៅប្រកាសជាមកសួររោគលីលីហើយតើឲ្យខ្ញុំឆ្លើយប្រាប់គេថាម៉េចទៅហ៎អេលោកថកែឆ្លើយទៅថាអ្នកនាងរត់ទៅស្រុកថៃបាត់ទៅហើយអើយចេញទៅអើយចាចារត់ទៅបាត់ហើយលោកថកែខ្ញុំមករកលីលីតើលីលីនៅទេអឺគឺមិននៅទេលីលីនឹងគេទៅលេងមិត្តភ័ក្តិនៅមហាវិទ្យាល័យជាមួយគ្នាមិត្តប្រុសឬស្រីមិត្តស្រីមិត្តស្រីអូហូយណែលោកពីទ័រលោកមិនច្បាច់បារម្ភទេរឿងនេះណាខ្ញុំប្រាប់លោកឲ្យដឹងណាលីលីណាគេមិនអាចតាក់ទងប្រុសណាក្រៅពីលោកនោះទេណាពីទ័រហើយជុំនេះលីលីទៅរកមិត្តភ័ក្តិនៅណាទៅគឺនៅម្ដុំស្រុកថៃស្រុកថៃណែនាងសយឈុតអាហារឈុតនេះណាលោកស្រីណាតម្ដាយយូរមកប្រើទេព្រោះថាគាត់បារម្ភខ្លាំងណាស់ចាយ៉ាងម៉េចដែរអ៊ំស្លាប់ទៅហើយយកទៅជាមួយបានទេណែឯងកុំប្រហើនដាក់ដួងវិញ្ញាណរបស់លោកស្រីណាតណាចាអ៊ំនិយាយធ្វើអីពេលនេះលោកស្រីណាតទៅចាប់ជាតិឲ្យតែដឹងខ្ញុំយល់ថាទៅនៅនរកច្រើនជាង
ប៉ុន្តែមិនដឹងថាជន់ណាតែប៉ុណ្ណោះឯងនាងនិយាយបែបនេះមិនត្រូវទេអ្នកនាងណាតជាមនុស្សល្អទ្វានរុប្រហែលជាមិនបើកទទួលគាត់ទេប៉ុន្តែអ្នកខ្លះវិញណាគឺមិនប្រកាសទេទ្វានរុអាចនឹងកំពុងបើកចាំទទួលកថាបាននេះអាចចង់និយាយដល់អ្នកណាគេនឹងនួនខ្ញុំក៏មិនដឹងដូចគ្នាដែរចាព្រោះខ្ញុំមិនបាននិយាយឈ្មោះហ៊ឺនឹងនោះតែគេហ៎នេះតាមានរឿងអីមិនបានចេះស្រែកលោឡាដល់ខាងក្រៅគឺថាខ្ញុំក្រន់តែបដៅនួនឲ្យរៀបចំតុអាហារណាលោកប្តីរៀបចំតុអាហារប៉ុណ្្នឹងមិនចេះធ្វើដែរប្រហែលជាប្រពន្ធរបស់លោកប្តីមិនដែលទទួលភ្ញៀវទេដឹងបានជាមិនចេះរៀបចំតុទទួលភ្ញៀវតាមធម្មតាមានពិធីជប់លៀងពេលណាគេតែងតែហៅសន្តានគេមកប្រើអូស្លាប់ហើយលោកប្តីហ៎មិនបានទេតទៅនេះណាផ្ទះមួយនេះត្រូវតែទទួលភ្ញៀវជាញឹកញាប់ព្រោះគេប្រាប់ថាបើភ្ញៀវទៅមកជាញឹកញាប់នេះណាម្ចាស់ផ្ទះនោះគឺជាអ្នកមានបុណ្យបារមីណាលោកប្តីបាញ់អញ្ចឹងតាមចិត្តអូនទៅចុះអើណែបងប្រុសអូនមកពេលណាតែទៀតមកហើយចាណែសយនាងទៅចាំទទួលបំផាត់បន្តិចទៅណាកុំឲ្យចាំស្កកឲ្យសោះហើយបើបំផាត់មកដល់ណានាងចេញគេចូលផ្ទះមកចាលោកស្រីអាហាព្រមនឹងរៀបចំឲ្យណែឆាប់ទៅយកមកចាលោកប្តីហ៎បងពីផាត់របស់ខ្ញុំនេះណាគាត់បារម្ភពីខ្ញុំខ្លាំងណាគាត់ខ្លាចថាខ្ញុំនេះណានៅទីនេះហើយខ្ញុំគ្មានសេចក្តីសុខទើបគាត់ឈៀងមកមើលថាខ្ញុំនៅមានសេចក្តីសុខដែរទេប៉ុន្តែខ្ញុំខ្លាចដល់ហើយណែនេះអូននៅទីនេះអូនមិនមានសេចក្តីសុខទេហ៎អត់ទេលោកប្តីគឺខ្ញុំគ្រាន់តែចង់ឲ្យបងផាត់ឃើញថាលោកប្តីនេះណាស្រឡាញ់ខ្ញុំរួចហើយមើលថែខ្ញុំបានល្អតែប៉ុណ្ណោះឯងអឺខ្ញុំគ្រាន់តែចង់សុំខ្សែកពេជ្របងមួយខ្សែបានទេខ្ញុំចង់ឃើញបងផាត់សប្បាយចិត្តណាណាណាអូហូយលោកប្តីស្អាតដល់ហើយនៅមានច្រើនណាស់ថ្ងៃនេះយកខ្សែនេះសិនទៅប្រហែលជាស្អាតទាំងអស់មែនទេខ្ញុំចង់ឃើញដល់ហើយគឺសោទូដែកមិនមែននៅតែបងម្នាក់ទេមានន័យថាម៉េចទៅសោទូដែកមានពីរមួយនៅនឹងបងហើយមួយចំណែកទៀតនៅនឹងនប់មកបងពាក់ឲ្យពាក់ទៅស្អាតទេចា៎តែយើងគ្មានសមត្ថភាពឯងទ្រព្យសម្បត្តិរបស់ឯងទាំងអស់ត្រូវតែខ្លាចជារបស់ខ្ញុំអូនស្អាតណាស់ស្អាតដែរទេលោកប្តីស្អាតពិតមែនស្អាតដល់ហើយស័ក្តិសមនឹងខ្ញុំណាបាទអរគុណណាស់លោកប្តីអូយលោកពិផាត់បងប្រុសរបស់អ្នកនាងពិតធំមកហើយជំរាបសួរចាលោកស្រីឲ្យខ្ញុំមកចាំទទួលបងប្រុសចាអរគុណ
បងផានបងផានអ្នកដល់ហើយខ្ញុំក៏នឹកដល់បងដូចគ្នាឆាប់ចូលទៅប៉ាលោកប្តីអើជម្រាបសួរបាទជម្រាបសួរនេះបងពិផាតបងប្រុសរបស់ខ្ញុំចាយើងទាំងពីរនាក់ចិត្តដិតនឹងគ្នាខ្លាំងណាស់ហើយខ្ញុំក៏ស្រឡាញ់បងផាត់ខ្លាំងណាស់ដែរតោះចូលទៅក្នុងសិនទៅតាមសบายណាសុំជឿបងប្រុសប្អូនស្រីហេតុអីបានជាចិត្តដិតនឹងគ្នាដូចជាប្តីប្រពន្ធเธอคนนี้ทั้งที่ไม่เคยจะเป็นอย่างฝันแต่ก็ทำให้ฉันเข้าใจบางอย่างข้างในใจลูกชายยังอมนวลมันตอนเลิกอาหารมาดักเลยตกตีจำขึ้นจะตั้งไอ้เต้จะมือขึ้นจ่าบานลูกปะได้ยังจำขึ้นมาวิ่งนะดีใจขึ้นเลยสันเต้บานគឺខ្ញុំមានកាហ្វេច្រើនបែបណាលោកចូលចិត្តបែបណាស្រេចទៅលោកទេបែបណាក៏បានអញ្ចឹងតាមសบายចុះគិតថាផ្ទះនេះជាផ្ទះរបស់លោកក៏បានដែរអរគុណបានមិនដឹងជាទៅណាទេលោកស្រីអាយទៅតាមលោកបន្ទប់ទៅបើគេបញ្ហាច្រើនណាស់ដឹងក្បាលគេចេញទៅចាក់បានលោកស្រីឈួតមែនទេអ្នកណាគេមកលឹបលាប់យកកបបរបស់ខ្ញុំទេបើនៅទីនោះវិញណាខ្ញុំនឹងឲ្យប៉ាប៉ាចាត់ការរៀងនេះបើស្រីម្នាក់នោះពាក់វិញប្រកបជាស្អាតស្លាប់ហើយមនុស្សស្រីធ្វើការដូចគេអញ្ចឹងក៏មានមន្តស្នេហ៍ដែរណោះមនុស្សដូចលីលីដែរតែមកឲ្យគ្មានថ្ងៃថយក្រោយជាដាច់ខាតត្រូវតែមានអ្នកណាម្នាក់ដែលសុខចិត្តធ្វើជាអង្គរៈឲ្យខ្ញុំតែត្រូវមនុស្សប្រកាសដូចជានាងនេះមកពីណាទេហើយនៅស្រុកនេះខ្ញុំមិនដែលស្គាល់អ្នកណាទេក្រៅពីណាផាហើយប៉ាប៉ាតើប៉ាប៉ានៅទីនោះចាំមិនដែរហើយរបស់លោកណប់លោកគ្មានសិទ្ធិប៉ះពាល់ទេមិនក៏ថាប៉ះមិនបាននេះមិនដឹងទេថាខ្ញុំជាអ្នកណារឿងអីខ្ញុំត្រូវដឹងថាលោកជាអ្នកណាបើចឹងចាំទុកនៅក្នុងគុកបាននាងទៅខ្ញុំជាបងប្រុសរបស់លោកស្រីម្ចាស់ផ្ទះនេះហើយទោះជាអ្នកណាក៏ដោយ
បើមនុស្សដូចជាពិផាត់ត្រូវការហើយនរណាក៏ហាមមិនបានដែរចាំទុកទៅអូលោកណប់បាលោកណប់ឆាប់មកផ្ទះទៅអ៊ំយល់ថាមិនសូវល្អទេនាងនួនអឡូអ៊ំនួនមានរឿងអីហ៎អ៊ំនួនមានកាយយើងទៅផ្ទះហើយមើលទៅអ្នកផ្ទះដូចជាមានរឿងចេះណាស់ណោះហើយឯងចាំទុកក្នុងខួរក្បាលរបស់ឯងឲ្យច្បាស់ទៅណាថាផ្ទះនេះគឺជាផ្ទះរបស់យើងមិនមែនជាផ្ទះរបស់អ៊ំច្បាយនេះឯងទេតែលោកណប់ជាទីយាតតែម្នាក់គាត់របស់លោកម្ចាស់កុំសម័យអសោះឆាប់ទៅរៀបចំទៅអាហារទៅទៅទៅខ្ញុំសូមតែម្យ៉ាងគុណសូមឲ្យតែប្អូនស្រីតែមួយគត់របស់ខ្ញុំមានសេចក្តីសុខទៅគឺបានហើយលោកមិនចាំបាច់បារម្ភទេខ្ញុំនឹងស្រឡាញ់ហើយនឹងមើលថែបឋមជារៀងរហូតលោកប្តីបានឮលោកនិយាយបែបនេះខ្ញុំសប្បាយចិត្តហើយលោកប្តីក៏និយាយបានទេអាណប់លោហើយញ៉ាំអីហើយនៅខ្ញុំមិនឃ្លានកូនប្រុសរបស់លោកប្តីប្រហែលជាមិនពេញចិត្តទេដែលបងផាត់មកទីនេះខ្ញុំគ្រាន់តែជាអ្នកស្នាអាស្រ័យមិនមានអីតាសិវិលអ្វីមកសម្អាងនៅក្នុងផ្ទះនេះទេសុបិនខ្ពស់ដល់ម្លឹងផងហើយអ្នកម្ដាយចុងលោកប្តីលោកប្តីមើលកូនប្រុសរបស់លោកប្តីចុះរឿងខ្ញុំទៀតហើយណែមិនបានចាឯងមិនទុកមុខទុកមាត់ប៉ាខ្លះទៅយ៉ាងហើយណាឯងក៏គួរយល់ដល់ប៉ាផងអឺខ្ញុំសុំទោសចំនួនកូនប្រុសរបស់ខ្ញុំផងណាខ្ញុំសុំលាសិនហើយថ្ងៃក្រោយចាំខ្ញុំមកលេងទៀតតាមសบายចុះគិតថាផ្ទះនេះជាផ្ទះរបស់លោកចុះលោកប្តីហ៎អញ្ចឹងខ្ញុំទៅជួបដំណើរបងពិផាត់សិនណាខ្ញុំចង់សម្រាប់គេខ្លាំងណាស់មិនដឹងជាគេមកវិញធ្វើអីទេថាត់ចាំមើលណាខ្ញុំនេះនឹងធ្វើឲ្យគេនៅទីនេះមិនបានបើនាងចង់ឲ្យខ្ញុំជួយអីប្រាប់ខ្ញុំមកចុះខ្ញុំនឹងអត់ធ្មត់ណាអត់ធ្មត់ទម្រាំតែខ្ញុំយកទ្រព្យសម្បត្តិតែកញ្ចាស់នួយអស់បន្តមកទៀតយើងនឹងទៅរស់នៅជាមួយគ្នាណាផាននាងមិនចាំបាច់បារម្ភទេខ្ញុំនឹងនៅក្បែរនាងចាំជួយនាងខ្ញុំទៅសិនហើយណាកុំឲ្យមានគេសង្ស័យបាទគាត់ទៅដាក់រូបថតមកនៅកន្លែងចាស់ឯងមិនគួរធ្វើខ្លួនមានបញ្ហាទេណប់ខ្ញុំគ្មានបញ្ហាអ្វីទេបើប៉ាគិតថាមានសេចក្តីសុខជាមួយនឹងប្រពន្ធចុងខ្ញុំក៏សប្បាយចិត្តដែរ
ឯងថាអ្វីដែរទីបើយើងសុំសោទូដៃរបស់ម៉ាក់ឯងឲ្យបឋមកាន់នោះប៉ាប៉ាធំជាប្រពន្ធរបស់ប៉ាគេគួរតែមានសិទ្ធិកាន់សោទូដៃនោះណាខ្ញុំមិនមែនជាមនុស្សលោភលន់ស្អីទេហើយក៏មិនត្រូវការទ្រព្យសម្បត្តិរបស់ប៉ាដែរថ្ងៃដែលម៉ាក់ស្លាប់ខ្ញុំបានទ្រព្យសម្បត្តិច្រើនហើយតែប៉ាខ្ញុំគ្រាន់តែយល់ថាស្រីម្នាក់នេះមិនស្មោះត្រង់ចំពោះយើងគេមិនស្រឡាញ់ប៉ាដូចដែលម៉ាក់ស្រឡាញ់ទេគេមកដើម្បីបោកប្រាស់ប៉ាតែប៉ុណ្ណោះមិនពិតទេប៉ាធំស្រឡាញ់ប៉ាណាឯងកុំធ្វើដឹងច្បាស់ខ្លាំងពេកឯងកុំអកតេចំពោះគេបារម្ភពីយើងចំនួនម្ដាយឯងការពិតទៅម្ដាយឯងគ្មានថ្ងៃរស់ឡើងវិញទេបើគេស្រឡាញ់ប៉ាមែនហេតុអីចាំបាច់កាន់សោទូដៃរបស់ម៉ាក់គេជាប្រពន្ធប៉ាប៉ាគួរតែលើកស្ទួយកិត្តិយសឲ្យគេប៉ាខ្ញុំគិតថាប៉ាពុកវិញនឹងគេពេកហើយប្រយ័ត្នគេបោកអស់ពីខ្លួនទៅឈប់ណាមិនចាំបាច់បដាយប៉ាទេហើយឯងគ្មានសិទ្ធិនិយាយត្រេះត្រាសដល់ប៉ាធំទេខ្ញុំមិននិយាយបែបនេះទេបើទ្រព្យសម្បត្តិមិនជារបស់ម៉ាក់គឺពាក់កណ្ដាលម្នាក់ប៉ានឹងម៉ាក់ខំសាងវាមកហើយនៅសុកសោកប៉ាក៏ឲ្យស្រីមិននឹងជាមកពីណាមកដណ្ដើមយកប៉ាមានយល់ពីអារម្មណ៍ខ្ញុំទេចុះឯងមានយល់ដល់ចិត្តប៉ាដែរទេលុយរបស់ប៉ាពេជ្ររបស់ប៉ាសោទូដៃក៏ដូចគ្នាប៉ាចង់ធ្វើអ្វីចំពោះទ្រព្យសម្បត្តិទាំងនោះក៏បានដែរឯងគ្មានសិទ្ធិទេអូខេបញ្ចឹងខ្ញុំសុំខ្សែករបស់ម៉ាក់ខ្ញុំវិញខ្សែកអីខ្សែកណាទៅគឺខ្សែកដែលតំណាងឲ្យម៉ាក់ស្មោះត្រង់ចំពោះប៉ានោះអីខ្សែកមួយខ្សែនោះមែនទេម៉ាក់ឯងជឿអីជឿថាខ្សែកមួយខ្សែនេះហើយស្នេហានឹងថិតថេរមែនទេយើងមិនដាច់ជឿទេបញ្ចឹងខ្ញុំសុំខ្សែកនោះវិញមកយ៉ាងហោចណាស់កុំឲ្យវិញ្ញាណរបស់ម៉ាក់យំសោកនៅពេលដឹងថាប៉ាប្រែប្រួលឡោណាស់បើឯងចង់បានយកទៅចុះនៅក្នុងទូដែកទៅយកទៅគឺខ្ញុំចង់មកសួរលោកប្តីតើលោកប្តីត្រូវការអីតិចទេអឺមិនតាន់ឃ្លានទេចុះលោកនៅពេញនោះអរគុណតែមិនបាច់ទេនាំគ្នាទៅណានឹងមានន័យថាផ្ទះនេះប្រកាសជំនិតបន្ទប់សម្រាប់ទុកទូដៃខាងអាមើលទៅទ្រព្យសម្បត្តិរបស់ម៉ាក់ឯងនៅគ្រប់មិនបានបាត់តណាទេទ្រព្យសម្បត្តិទាំងអស់មិនគួរជឿទេថានឹងមានច្រើនយ៉ាងនេះនេះនឹងលឺស្ដាប់ហើយគ្មានសុជីវធម៌សោះពីពេលនេះតើនាងដេកយល់សមមែនទេថាធ្វើម៉េចបានទ្រព្យសម្បត្តិប៉ាខ្ញុំមែនទេនាងម្ដាយចុងលោកប្តីខ្ញុំគ្មានចេតនាទេ
មកពីលោកប្តីបិទធ្វើមិនចិត្តខ្លួនឯងខ្ញុំមិនដឹងទេថាបន្ទប់នេះមានបែបនេះតើជាបន្ទប់អីទៅគឺជាបន្ទប់ទុកទូដែកដែលបងនិយាយប្រាប់អូននោះហើយគឺត្រូវតែមានកូនសាវទាំងពីរនេះណាអូយលោកប្តីអអូយខ្ញុំឈឺដល់ហើយមិនអីទេឈឺខ្លាំងណាស់ខ្ញុំចង់តែឈួតទេតាមរណភ័ក្រក៏មិនខានប៉ាប៉ានៅបញ្ជូនអភ័យហណាតេមកចាប់ខ្លួនទៀតស្អីគេនេះអាអូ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 យហើយស្អីទៀតហើយក្តៅមិនក៏មិនប្រាប់អេគឺលោកថកែចូលចិត្តញ៉ាំក្តៅក្តៅលោកថកែជាអ្នកប្រាប់ណាថាចូលចិត្តញ៉ាំក្តៅក្តៅទីអូយទូរស័ព្ទទេរអភេញជាបន្ទាន់ទូរស័ព្ទអភេញរកអភេញរកអភេញគឺជាពវេងចាំលេខអភេញមិនបានទេអូអូទូរស័ព្ទរកអភេញចាប់បានចាប់បានអើយលោកតកែទូរស័ព្ទមកគិតយ៉ាងណាទៅអូយទទួលទៅក្រៃលោកលោកតកែឲ្យត្រឡប់ទៅវិញមិនចាំបាច់តាមរនអានាងបាទលោកតកែនេះអាពីទ័រទៅតាមលីលីដល់ស្រុកថៃហើយណាយើងចង់ឲ្យឯងទៅពីអ្នកទៅជួបលីលីមុនហើយនាំខ្លួនគេត្រឡប់មកទីនេះបើសិនជាគេជួបពីទ័រមុនកុំប្រាប់ឲ្យសោះណាថាទៅតាមលីលីនៅស្រុកថៃយល់បាទលោកតកែប៉ុន្តែខ្ញុំមិនដឹងថាបានជួបអ្នកនាងឬក៏អត់ទេហេតុអីទៅគឺការពិតទៅមិនដឹងថាអ្នកនាងនៅឯណាទេអឺហេហេនេះកាលពីលើកមុនពួកឯងទៅជួបលីលីនៅណាជួបនៅឯណាអឺមែនហើយស្អីគេផេងអឺលោកតកែគឺស្អីទៀតអឺគឺកបបលុយហើយនឹងខាអាយរបស់ពួកខ្ញុំគឺបាត់នៅពេលដែលដេញតាមអ្នកនាងពួកឯងល្ងងរហូតពួកខ្ញុំប្រញាប់ដេញតាមអ្នកនាងទៅផ្លិចយកកបបចុះពីតាក់ស៊ីអឺអូខេរឿងនេះចាំយើងចាត់ការឯងប៉ណ្ណឹងជូនណាស្លាប់ហើយភ្លេចអើយឈឺគ្មានខោអាវស្លៀកពាក់គិតយ៉ាងណា